វអូនតុងហ្វាងណាពិតជាសមត្ថភាពខ្ពស់មែនតាំងពីកើតមកបងមិនដែលឃើញណាសមត្ថភាពខ្ពស់ដូចអ្នកឯងអញ្ចឹងទេអ្នកបន្ទាប់ ចាលោកប្រធានខ្ញុំមកសមត្ថភាពខ្ពស់ខ្លាំងណាចឹងបាទខ្ញុំមកដាក់ពាក្យនៅកន្លែងលោកប្រធានហ្នឹងណា បានលោកប្រធានហ្នឹងហើយចាំខ្ញុំមកផ្លុំម្ដង អឺផ្លុំមិនល្អ វ៉ាវម្នាក់នេះហាក៏សមត្ថភាពមិនចាញ់អូនតុងហ្វាងដែរពីរអ្នកហ្នឹងសមត្ថភាពស្មើស្មើគ្នាហ្មងអ្នកបន្ទាប់ចាប់ផ្ដើម ចាលោកប្រធានលោកប្រធានខ្ញុំមកផ្លុំអត់ទៅលុតដូចគេឯង លោកប្រធានហើយសមត្ថភាពអន់អន់ចឹងមកចូលយកធ្វើការទេ ឯងក៏សមត្ថភាពពិតជាអន់មែនផ្លុំទៀនអត់រលត់ដូចគេសោះ ចាលោកប្រធានខ្ញុំមកផ្លុំដោយស្មោះត្រង់ ណែនឹងឯងគាត់ថាពីរអ្នកយើងផ្លុំអត់ស្មោះត្រង់មែនហាលោកប្រធានហើយកូនចៅម៉ាក់ម៉ាក់ហ្នឹងបើយកធ្វើការបើអញ្ចឹងលាក្រុមហ៊ុនណាលោកប្រធានអស់ហើយ អត់អីទេតុងហ្វាងបាញ់និយាយទេតែជ្រក់នៅវិញ្ញាសាមួយទៀតបើនឹងឯងធ្វើអត់បានល្អទេនឹងឯងទៅផ្ទះស៊ីបាយទៅ ចាលោកប្រធាន ហ្នឹងហើយលោកប្រធានដាក់ការងារលឿនលឿនមកខ្ញុំមកប្រញាប់ធ្វើការព្រោះអីខ្ញុំមកចង់ធ្វើការងារល្អល្អ តោះចាប់ផ្ដើមនេះហាគឺជាវិញ្ញាសាទី2ពួកឯងឆាប់បើកមើលទៅ ចាលោកប្រធាន ហើយសាក់បើកមកមកលុយច្រើនខ្លាំងអើយអូយនឹងនេះលុយតិចជាងគេ ហើយបីនេះឯងបានបើកកាដូនេះហើយឬនៅហើយត្រូវប្រាប់យើងតាមត្រង់ថាក្នុងកាដូនឹងមានអីព្រោះយើងអត់ចូលចិត្តមនុស្សកុហកអីយើងបានដាក់អីឯក្នុងកាដូនោះព្រោះយើងភ្លេចអស់ហើយ អូចឹងហើយសំណាងល្អរបស់យើងហើយគាត់ភ្លេចបាត់ហើយខ្ញុំមកមានតែ100ឯងមេសាឯងបានប៉ុន្មាន យើងក៏បានតែ100ដែរ នេះលោកប្រធានខ្ញុំបានតាម100ខ្ញុំប៉ោងលោកប្រធានមើលស្រស់ស្រស់ចេះហ្មង នឹងហើយតែជ្រក់ឯងពិតជាសោះត្រង់នឹងយើងមែនពីនេះឯងឆាប់បើកដូចតែជ្រក់ឲ្យយើងមើលមើលព្រោះឯងយើងចាំច្បាស់ណាស់យើងដាក់លុយនឹងមានតិចឬក៏ច្រើន នឹងស្មោះត្រង់ហើយលោកប្រធានព្រោះអីខ្ញុំមកបានប៉ោងមើលតែ100ហ្នឹងតាហើយតែជ្រួមិនដឹងស្អីទេចឹងហើយលោកប្រធានជួយរើសមើលថាមួយណាជាប់ពីអ្នកខ្ញុំមកជាប់ឬក៏អ្នកនេះធ្លាក់ អញ្ចឹងណាយើងសម្រេចចិត្តហើយក្នុងចំណោម3នេះឯងអ្នកណាជាអ្នកជាប់ហើយក្នុងចំណោមហ្នឹងយើងយកតែម្នាក់គត់ ដឹងតែយើងហើយដឹងតែយើងហើយ កុំប្រកែកគ្នាអ្នកជាប់គឺតែជ្រក់ជាអ្នកជាប់ ហាមិនត្រូវតែជ្រួជាប់លោកប្រធានពីអ្នកខ្ញុំមកផ្លុំទៀនណាឡាលុតហើយអ្នកនេះផ្លុំមកលុតផងហើយមិនត្រូវវាជាប់កាលលោកប្រធានថាវាធ្លាក់តាំងចំទី1អីខ្ញុំអត់ជាប់ទេនេះ ហឹមពួកឯងពីរអ្នកសាគិតមើលតើពីណាគេដែលពាក់មកឲ្យផ្លុំទៀនរលត់គឺមានតែតែជ្រក់ឯងដែលស្មោះត្រង់នឹងយើងពួកអីតែជ្រក់ផ្លុំអត់រលត់ដូចពួកឯងទេ អាវិញ្ញាសាមុនណាខ្ញុំផ្លុំមកលុត2នាក់ហេតុអីពួកខ្ញុំអត់ជាប់ហើយអាវិញ្ញាសានេះអ្នកណាគេជាអ្នកជាប់ វិញ្ញាសាកាដូនេះក៏តែជ្រក់ជាអ្នកជាប់ដែរពួកអីកាដូពីរនេះឯងយើងដាក់លុយសុទ្ធតែ1ដុល្លារតែពួកឯងប្រាប់យើងតែ100តែតែជ្រក់យើងដាក់តែ100មែនតែនាងស្មោះត្រង់នឹងយើងពួកឯងពីរនេះមិនជាប់ទេទៅផ្ទះវិញញ៉ៅ គាត់ថាធ្វើអញ្ចឹងលុយមែនលោកប្រធានកាលមុនណាដេញតែជ្រក់ស៊ីបាយឥឡូវដេញពួកខ្ញុំទៅផ្ទះទៀតឥឡូវណាគេជាប់ប្រកាសនិយាយច្បាស់លាស់មក លោកប្រធានកុំដេញពីអ្នកគាត់ចេញអីហីព្រោះខ្ញុំអាណិតគាត់ខ្លាំងណា ហឹមតែជ្រក់ឯងនេះពិតជាមានទឹកចិត្តល្អនិងស្មោះត្រង់មែនពីរអ្នកនោះធ្វើបាបឯងគ្រប់វគ្គតែឯងនៅតែចិត្តល្អជួយគេទៀតពីរនេះឯងបានឃើញទឹកចិត្តតែជ្រក់នៅ មិនឃើញមិនឯងទាំងអស់តោះយើងដាក់លុយអីនៅហ្នឹងយើងបាច់ធ្វើការនៅហ្នឹងទៀតទេព្រោះអីយើងខ្ពើមកតែជ្រក់ហ្នឹងខ្លាំងណាធ្វើការងារមិនចូលទេអីឲ្យពីអ្នកហ្នឹងធ្វើការមួយគ្នាសំគ្នាតោះយើងទៅវិញ តែជ្រក់ឯងឃើញទេឯងធ្វើអំពើល្អខុសមនុស្សហើយមនុស្សហ្នឹងគ្មានឃើញអំពើល្អរបស់ឯងទេឯងធ្វើការនៅជាមួយយើងហើយចាំយើងឲ្យប្រាក់ខែឯងរត់ទៅដល់2000ដុល្លារណោះ ចាលោកប្រធានខ្ញុំនឹងខំធ្វើការឲ្យរលាយណាលោកប្រធាន ហារលាយ អត់ទេលោកប្រធានខ្ញុំចាំន័យថាខ្ញុំនឹងខំធ្វើការឲ្យរលូនឲ្យល្អលោកប្រធានទុកចិត្តលើតាជ្រក់ខ្ញុំចោះ យើងពិតជាមានមោទនភាពដូចឯងមែនតែជ្រក់អញ្ចឹងឯងថតរូបជាមួយយើងមកយើងនឹងផលឲ្យគេដឹងថាយើងមានបុគ្គលិកស្មោះត្រង់ដូចជាឯង1 2 3ក្រែ1 2 3ក្រែ1 2 3ក្រែវ៉ាទូរស័ព្ទចូល